បាទជំរាបសួរបងប្អូនឥឡូវនេះយើងបានមកដល់ក្លងទ្វារដីឆ្នាំងបាទហើយក្លងទ្វារនេះគឺជាក្លងទ្វារខាងជើងនៃក្រុងអង្គរធំណាបងប្អូនដែលបងប្អូនយើងស្គាល់ថាជាក្លងទ្វារដីឆ្នាំងបាទហើយមានអឺមានគេថតរូបអនុស្សាវរីយ៍ច្រើនណាស់បាទជាលក្ខណៈតែងបែបប្រពៃណីបែបបុរាណបងប្អូនតោះឥឡូវនេះខ្ញុំនឹងធ្វើការដើរមកជុំដើម្បីឲ្យបងប្អូនបានទស្សនានៅសម្រស់ក៏ដូចជាទិដ្ឋភាពធម្មជាតិហើយនឹងក្បាច់ចម្លាក់ផ្សេងៗនៅម្ដុំជុំវិញនៃក្លងទ្វារដីឆ្នាំងនេះបាទនេះបងប្អូនរឹសឈើនឹងស្អាតមែនទែនបាទនៅក្បែរនឹងក្លងទ្វារនឹងឯងបាទគឺថាយើងមើលទៅគឺហាក់បីដូចជារឹសឈើទាំងអស់ចេញមកក្រៅអញ្ចឹងបាទហើយដើមនេះគឺជាដើមស្រឡៅបងប្អូនបាទដើមស្រឡៅមើលទៅពណ៌ក្រហមពណ៌សបាទដើមពណ៌សហើយខ្ពស់ខ្ពស់ល្អណាស់បាទនៅក្បែរហ្នឹងក្លងទ្វារបាទក្បែរក្លងទ្វារហ្នឹងឯងចំណែកខាងនោះបងប្អូនដើមឈើដែលភ្ញៀវកំពុងតែចូលថតរូបហ្នឹងគេហៅថាដើមឆ្ពង់បាទដើមឆ្ពង់ហ្នឹងបងប្អូនបាទដើមឆ្ពង់នេះគឺជាប្រភេទដើមឈើដែលស្រាលបងប្អូនដែលស្រាលទោះបីជាវាដោះនៅលើថ្មប្រាសាទមែនប៉ុន្តែអឺបើសិនជាដើមឈើផ្សេងហ្នឹងបងប្អូនបើប្រៀបធៀបដើមឈើផ្សេងប៉ុណ្ណេះហ្នឹងគឺថាធ្វើឲ្យបាក់ថ្មប្រាសាទបាត់ទៅហើយហើយដើមឈើហ្នឹងគឺថាវានឹងអាចដួលរលំបាត់បាក់ប៉ុន្តែដោយឡែកដើមឆ្ពង់នេះគឺថាវាស្រាលដូច្នេះហើយវាអាចដោះទុំនៅលើថ្មប្រាសាទតែម្ដងដូចតែបងប្អូនបានឃើញអញ្ចឹងបាទឫសរបស់វាគឺថាមានលក្ខណៈជ្រងច្រាងស្ញែងស្ញាញច្រើនណាស់បាទហ្នឹងហើយបងប្អូនឥឡូវយើងដើរទៅផ្នែកខាងលើនៃក្លងទ្វារនេះនៅផ្នែកខាងលើនេះបងប្អូនឃើញហើយកន្លែងនេះគឺជាផ្លូវថ្មើរជើងបាទសំបីតែកង់ក៏ឡើងរួចដែរតើយើងដើរជាលក្ខណៈថ្មើរជើងមិនឡើងដល់បាទអញ្ចឹងពេលដែលយើងមកដល់ខាងលើនេះបងប្អូននឹងឃើញអឺទស្សនីយភាពឬក៏ទេសភាពស្អាតប្លែកស្អាតប្លែកជាងដែលយើងនៅខាងនោះទៀតបងប្អូនឃើញទេបាទដោយសារតែពន្លឺថ្ងៃខ្លាំងពេកដូច្នេះហើយវាពេលយើងថតរូបទៅវាមានការកន្ត្រាស់ជាមួយនឹងពន្លឺអូបងប្អូនហើយនេះមិនដឹងជាស្អីនេះឃើញទេមើលជួយជួយមើលគ្នាឃើញអត់ដូចត្បាល់ដូចអង្រេមែនទេ ចា អឺដូចត្បាល់ដូចអង្រេ ពូជវានេះ បាទ វាបែកទៅអំណែកបន្តិច បាទស្តៀងត្បាល់ហើយនឹងអង្រេបើអង្រេហ្នឹងមិនមែននេះណាសិតតែថ្មពួកយើងមើលទៅជាបំណែក មើលទៅដូចស្នាមស្តង់ដាមិនមែនកូនសន្រេកទៅ បាទអង្រេធំមែនទេហ្នឹងហើយត្បាល់ហើយនឹងអង្រេដែលមានបំណែកបែកនេះគឺនៅក្បែរនឹងក្លងទ្វារនឹងឯងបងប្អូនយើងអត់ដឹងថាជារបស់សល់ពីណាមកទេបាទពីមិនដឹងពីសម័យណាមកទេបាទនៅក្បែរហ្នឹងគឺថាស្អាតណាស់បាទដោយសារតែពេលយើងឡើងមកគឺប្រប្រាស់ជាមួយនឹងស្លឹកឈើណាបាទនេះបងប្អូនដើមនេះយើងមើលទៅដូចស្តៀងដើមច័ន្ទបាទស្តៀងដើមច័ន្ទដើមវារាងពណ៌ខ្មៅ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 ហើយពេលដែលបងប្អូនឡើងមកម្ដុំនេះគឺថាស្អាតកន្លែងព្រះភ័ក្ត្រ4បាទកន្លែងមុខ4ណាបាទស្អាតមែនទែនបាទថតបានច្បាស់ល្អគឺថាតែនៅនេះគឺនៅចិត្តបាទនៅចិត្តស្អាតណាស់បងប្អូនអើយនេះអញ្ចឹងឥឡូវនេះអត់ទាន់ដោះស្លែជាលក្ខណៈពណ៌ខៀវទេបងប្អូនតែមើលតែចូលដល់រដូវវស្សាបន្តិចទៀតនឹងមានស្លែពណ៌ខៀវស្អាតបាទស្អាតស្អាតខ្លាំងជាងនេះទៀតអញ្ចឹងបងប្អូនអាចទស្សនាវីដេអូនេះសិនហើយចាំប្រៀបធៀបជាមួយនឹងវីដេអូនៅក្នុងរដូវវស្សាបន្តិចទៀតអញ្ចឹងខ្ញុំនឹងធ្វើការដើរផ្ដិតយករូបភាពជាប្រចាំបាទរៀងរាល់ថ្ងៃចុងសប្តាហ៍ឲ្យបងប្អូនបានទស្សនាទាំងអស់គ្នា វារាំងថ្លង់សំឡេងសត្វរៃបងប្អូនដោយសាររៃច្រើនណាស់នៅម្ដុំនេះសុទ្ធតែសំឡេងរៃតែម្ដងបាទនេះអានេះគឺជាទំនប់ហើយបងប្អូនបាទគឺជាទំនប់ហើយអញ្ចឹងបងប្អូនឃើញដើមឈើធំធំនេះគឺជាដើមឈើដែលដោះនៅលើទំនប់ហើយដើមនោះក៏ដើមឆ្ពង់ដែរបាទដើមពណ៌សហ្នឹងបាទដោះពុតប៉ែនទៅហើយខាងនេះបងប្អូនខាងនេះគឺជាកសិននេះហើយគឺជាកសិនទឹកណាបាទកសិនទឹកបណ្ដានៅកសិនខាងនេះមានស្មៅមានអីបាទមានស្មៅមានអីដោះចឹងទៅកសិនទឹកហើយនៅខាងនេះបងប្អូនឃើញជាលក្ខណៈរូបចម្លាក់បាទរូបបដិមាមានការបាត់បង់ច្រើនបងប្អូនអើយមានបដិមាខ្លះក៏បាត់ប្រកេះបាត់អីអស់ហើយបាទបាត់ក្បាលហ្នឹងណាបាទបាត់អស់ហើយអញ្ចឹងនេះបងប្អូននេះគឺជាបដិមាដែលនៅសងខាងជាលក្ខណៈទាញព្រាត់បាទមានរូបទេវតាហើយនិងរូបយក្សបាទយក្សហើយនិងទេវតាបាទនេះណាបងប្អូនគឺនៅក្លងទ្វារដីឆ្នាំងដែលជាក្លងទ្វារខាងជើងបាទអូសំឡេងរៃខ្លាំងណាស់បងប្អូនខ្លាំងមែនទេនេះឲ្យបងប្អូនបានមើលអឺរូបបាទបានមើលទេសភាពវីដេអូពីជ្រុងនេះបាទស្អាតណាស់បាទពីជ្រុងនេះអូស្អាតខ្លាំងមែនទែនបងប្អូនអើយនេះអញ្ចឹងបើសិនឲ្យយើងមើលតែពីមុខពីមុខយើងអត់ដឹងថាស្អាតទេទៅតែឡើងមកដល់កន្លែងនេះបានដឹងថាប្លែកបាទប្លែកពីអ្វីដែលយើងធ្លាប់ឃើញគេថតណាបងប្អូននេះស្អាតណាស់បាទនេះបងប្អូនស្អាតខ្លាំងមែនទែនបាទហើយគេថានៅពេលដែលយើងនៅកន្លែងនេះយើងមើលឃើញម៉ូតូឡានបងប្អូនម៉ូតូឡានបើកចេញចូលចេញចូលនឹងអញបាទចូលពីខាងនេះធ្លុះទៅខាងនោះចូលពីខាងនោះធ្លុះមកខាងនេះតើឥឡូវយើងដើរមើលកន្លែងទំនប់នេះបន្តិចមើលបាទទេសភាពធម្មជាតិនៅម្ដុំនេះស្អាតប៉ុណ្ណាតោះឲ្យ admin ស្រីជួយនឹមផ្លូវបន្តិចទៅបាយហើយទៅដើរអត់ចង់រួចបាទបាយញ៉ាំបាយនៅព្រះលានជលដំរីបាទឆ្ងាញ់ណាស់បាទបាយកន្លែងគាត់នេះបងប្អូនដើមឆ្ពង់ធំមែនទែនម៉ែមានទៅធៀបទៅធៀបនៅនោះមើលថាដើមឈើហ្នឹងធំប៉ុណ្ណាបាទធំណាស់បាទបាទដើមឈើវាតាន់ចាឯងនេះអូអូក្នុងនោះមានទឹកទៀតណា មានទឹកដក់ ទឹកដក់នៅនឹងឫសឈើអូប្រហែលជាអាចមានសត្វកង្កែបសត្វហ៊ីងនៅទឹកដក់ទឹកភ្លៀងណា ក្រោមនេះប្រហែលជា អូធំណាស់បាទបងប្អូនខ្ពស់មែនទែនបងនេះដើមឆ្ពង់បាទបាទនៅកន្លែងទំនប់កំពែងនេះគឺថាមានការជួសជុលថ្មបាយក្រៀមហ្នឹងបងប្អូនបាទនេះថ្មបាយក្រៀមមានការជួសជុលនៅកន្លែងនេះដោយសារតែមានការត្រួតត្រោមឬក៏ខូចខាតយ៉ាងម៉េចបាទអញ្ចឹងទៅក៏មានការជួសជុលមានកម្លាំងជួសជុលនេះបាទនេះកន្លែងដែលគាត់ទៅស្នាក់នៅបាទណែមានរោងមានអីរបស់គាត់ទៅហើយខាងនោះឃើញបាទមានទឹកមានអីមានត្រីមានអីចាប់ត្រីស្ទូចត្រីដើម្បីជាម្ហូបអាហារពួកគាត់អញ្ចឹងទៅបាទហ្នឹងហើយអញ្ចឹងអានេះគេថាជាគេហៅលក្ខណៈថាវិលជុំហ៎បាទវិលជុំអូបងប្អូនមើលវល្លិនេះប្លែកមែនទែនបាទ យកពី វល្លិនេះដូចដូចច្រវាក់មើលណែវានៅប្រតិគ្នាស្អាតទេដូចច្រវាក់ឃើញអត់ហឹម ដោះមិនទៅបានទៅបច្ចៈប៉ុន នេះដូចច្រវាក់មិនមែនច្រវាក់ទេណាបងប្អូនគឺវល្លិបាទរុក្ខជាតិសុទ្ធសាធនេះធម្មជាតិបាទធម្មជាតិប្លែកប្លែកមែនទែនតោះអញ្ចឹងយើងដើរលើទំនប់កន្លែងនេះទៅវិញបងប្អូនដើម្បីបងប្អូនបានមើលទេសភាពបន្តទៀតស្អាតណាស់បាទ ស្អាតមែនទែនឡើងមកលើនេះត្រជាក់ស្រេបម្លប់ឈើបាទក្លងទ្វារនេះក្លងទ្វារខាងជើងគឺថាក្លងទ្វារទៅអឺវងធំបាទពេលបងប្អូនមកលេងសៀមរាបជិះកាត់តាមវងធំអញ្ចឹងជិះកាត់តាមក្លងទ្វារដីឆ្នាំងនឹងឯងបាទហ្នឹងហើយអឺវាដោះសញ្ញងមកដូចខ្សែណោះ អានេះដូចជាដែលគេយកដាំលម្អតាម អឺវាស្តៀងប្រទៀល អី គេដាំតាមដើមឈើអានេះវាដោះតាមដើមឈើនេះស្តៀងខ្សែពួរ អានេះអត់ដឹងថាវាស្វិតប៉ុណ្ណាទេ ប្រហែលជាស្វាប្រើអាខ្សែហ្នឹងឯងឡើងដើមឈើតែមើល តែយើងយើងអត់ហ៊ានស៊ីលេងមើលទៅដូចជាមិនទៅណា អឺ ស៊ីលេងវូ ប្រយ័ត្នអុកគូត តំណងសបាយ តំណងសបាយអា តើបងប្អូនអញ្ចឹងអានេះគឺជាទស្សនភាពសម្រាប់អឺសំណង់អឺតាបត្តយកម្មក៏ដូចជាធម្មជាតិនៅជុំវិញកន្លែងក្លងទ្វារអឺដីឆ្នាំងណាបងប្អូនបាទអញ្ចឹងអឺសង្ឃឹមថាបងប្អូនបានរីករាយកំសាន្តអារម្មណ៍បាទទស្សនាវីដេអូនេះបាទនឹងឲ្យបានរីករាយដូចខ្ញុំដែរដែលខ្ញុំបានមកផ្ដិតយករូបភាពហ្នឹងគឺថាអឺខ្ញុំបានរីករាយជាមួយនឹង ការធ្វើដំណើររបស់ខ្ញុំបាទជារៀងរាល់ចុងសប្តាហ៍ពេលដែលខ្ញុំតនេខ្ញុំតែងតែមកផ្ដិតយករូបភាពចឹងឯងបាទអញ្ចឹងអឺបើសិនជាបងប្អូនចូលចិត្តកុំភ្លេចជួយ Subscribe ម្នាក់មួយផងបាទហើយចែករំលែកវីដេអូនេះបាទហើយខ្ញុំនឹងធ្វើការ update វីដេអូជាប្រចាំបាទដើម្បីបងប្អូនបានទស្សនាកន្លែងទេសចរធម្មជាតិក៏ដូចជាប្រវត្តិសាស្ត្រវប្បធម៌អឺនៅក្នុងខេត្តសៀមរាបដែលជួនកាលបងប្អូនអត់ទាន់បានទៅដល់ បាទអរគុណច្រើនណាបងប្អូនជួបគ្នានៅក្នុងវីដេអូក្រោយណាបាទជម្រាបលា។